你们可以先做，然后在这里对答案。第一，为了保证您和他人的安全，请您按照先下后上的什么什么上下车。จำเป็นทำไม为了ដើម្បីធានាសុវត្ថិភាពអ្នកនិងអ្នកដទៃ保证នឹងធានា安全នឹងគឺសុវត្ថិភាពដើម្បីធានាសុវត្ថិភាពអ្នកនិងអ្នកដទៃ请សូម您按照先下后上សូមអ្នកយោងតាមអ្នកយើងមើលពីនឹង先下មានថាចុះមុន后上ឡើងក្រោយចុះមុនឡើងក្រោយតើ什么上下车តើគេតើ顺序លំដាប់លំដោយឡើងចុះឡានចឹងធម្មតាអ្នកទាំងអស់គ្នាពេលយើងជិះឡើងជិះទៅឡានក្រុងសាធារណៈឬក៏ជិះអីមួយក៏ដោយអ្នកទាំងអស់គ្នាត្រូវឲ្យគេចុះសិនបានយើងអាចឡើងកើតយើងអាចគេកំពុងតែបើកទ្វារមកមនុស្សចុះហើយយើងទៅជ្រៀតឡើងទេ no សូម្បីតែការជិះចរាយន្តក៏ដូចគ្នាជិះចរាយន្តអ្នកទាំងអស់គ្នាត្រូវឲ្យគេចេញពីប្រអប់ចរាយន្តសិនទើបយើងអាចចូលបានមិនមែនគេគាត់បើកទ្វារមកគឺជ្រៀតចូលចរាយន្តទេអានេះគឺជាចំណេះដឹងទូទៅមួយOK，第二，科学的发展确实给生活带来了许多方便，但也给我们了不少烦恼。មានន័យថាម៉េចវិទ្យាសាស្ត្រអភិវឌ្ឍវាពិតជាបានផ្ដល់នៅភាពងាយស្រួលច្រើនដល់ជីវភាពរស់នៅប្រចាំថ្ងៃប៉ុន្តែវាក៏អីគេមិន烦恼បញ្ហាមិនតិចនោះដែរ烦恼បញ្ហាវាក៏បានគេនេះ增加បង្កើតបញ្ហាមិនតិចនោះដែរ第三，虽然身高只有1.60米，1.60米មានន័យថា1.60ម៉ែត្រ1.6ម៉ែត្រ但他却是世界上什么什么的篮球运动员ទោះបីគាត់មានកម្ពស់ត្រឹមតែ1.6ម៉ែត្រប៉ុន្តែគាត់បែរទៅជាអីគេនេះកីឡាករល្បីឈ្មោះកីឡាករបាល់បោះអញ្ចឹងអាហ្នឹងគឺជូមីង第四，这个问题有点什么？你耐心听，我给你解释一下好吗？សំណួរនេះរៀងអីគេអ្នកអត់មុនបន្តិចទៅខ្ញុំបញ្យល់អ្នកមែនទេចឹងកន្លែងនេះហ្វូចាស្មុគស្មាញសំណួរហ្នឹងវារៀងស្មុគស្មាញ第五，一个人的知识是的所以人与人之间需要交流，交流能使我们丰富知识，提高能力。一个人的知识是什么的？ចឹងកន្លែងហ្នឹងគឺមានតែមួយទេ有限ចំណេះដឹងរបស់មនុស្សម្នាក់គឺមានកំណត់ដូច្នេះមនុស្សត្រូវតែមានតំណែងតំណងគ្នាទៅមកនេះតែត្រង់ទៅមកការតំណែងតំណងនឹងអាចធ្វើឲ្យយើងបង្កើនចំណេះដឹងលើកកម្ពស់សមត្ថភាព丰富知识ធ្វើចំណេះដឹងសម្បូរហូរហៀរឬក៏បង្កើនចំណេះដឹង提高能力បង្កើនសមត្ថភាពលើកកម្ពស់សមត្ថភាព都可以OK，这里第1到第5我给你们改，但是第6到第10你们自己做。